អ្នកខ្លួនដូចមួយប្រាំពីរថ្ងៃពេលដឹងថាស្រីក៏ហុកទឹកភ្នែកហូរស្រង់ស្រង់កូនដល់រាត្រីអ្នកខ្លួនដូចមួយប្រាំពីរថ្ងៃពេលដឹងថាស្រីបងប្រាំបងឈឺខ្លាំងណាស់ហេតុអ្វីធ្វើបែបនេះអូនចង់ក៏ហត់អីក៏ហត់ទៅតែក៏មកក៏ហត់ថាស្រឡាញ់មិនដូចជាខ្ញុំដូចត្រូវរត់ទាំងបាយឲ្យខ្លាយអូនចង់ក៏ហត់អីក៏ហត់ទៅតែសុខក៏ក៏ហត់ថានឹកព្រោះអូនមកខ្លាចជាមនុស្សចិត្តផឹកផឹកអំលិញណៃបងភ្នាក់ខ្លួនដូចមួយប្រាំពីរថ្ងៃពេលដឹងថាស្រីក៏ហុកទឹកភ្នែកហូរស្រង់ស្រង់កូនដល់រាត្រីញាក់ខ្លួនដូចមួយប្រាំពីរថ្ងៃពេលដឹងថាស្រីបងប្រាំបងឈឺខ្លាំងណាស់ហេតុអ្វីធ្វើបែបនេះអត់ស្រីបោកប្រឹងបងជឿខ្លាំងណាស់ពេលអូនក៏ហើយពេលដឹងថាស្រីបងប្រឹងបងឈឺខ្លាំងណាស់